ខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្នកបំរើមិនដែលធំជាងម្ចាស់ឡើយរីឯអ្នកដែលគេចាត់ឲ្យទៅក៏មិនដែលធំជាងអ្នកចាត់ខ្លួនឲ្យទៅនោះដែរប្រសិនបើអ្នករាល់គ្នាដឹងសេចក្តីនេះហើយប្រព្រឹត្តតាមអ្នករាល់គ្នាមុខជាមានសុភមង្គលមិនខានខ្ញុំនិយាយដូច្នេះមិនមែនសំដៅលើអ្នកទាំងអស់គ្នាទេត្បិតខ្ញុំស្គាល់អស់អ្នកដែលខ្ញុំបានជ្រើសរើសតែខ្ញុំនិយាយនេះដើម្បីឲ្យបានស្របតាមសេចក្តីដែលមានចែងទុកក្នុងគម្ពីរថាអ្នកបរិភោគអាហារជាមួយខ្ញុំបានប្រឆាំងនឹងខ្ញុំខ្ញុំនិយាយប្រាប់អ្នករាល់គ្នាពីឥឡូវនេះឲ្យហើយមុនការទាំងនោះកើតមានកាលណាការទាំងនោះមកដល់អ្នករាល់គ្នានឹងជឿថាខ្ញុំពិតជាព្រះជាម្ចាស់មែនខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្នកណាទទួលអ្នកដែលខ្ញុំនឹងចាត់ឲ្យទៅក៏ដូចជាទទួលខ្ញុំហើយអ្នកណាទទួលខ្ញុំក៏ដូចជាទទួលព្រះអង្គដែលបានចាត់ខ្ញុំឲ្យមកនោះដែរ